សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបាទ Mr. M ហួរម្ដងទៀតហើយហើយថ្ងៃនេះយើងនឹងមាន tip ខ្លីៗតាក់ទងជាមួយនឹងផ្នែក computer ចឹងមុននឹងចូលដល់ clip ខ្លីៗហ្នឹងខ្ញុំសូមអរគុណទៅដល់ម្ចាស់ឧបត្ថម្ភគឺហាង VTech Computer VTech Computer គឺស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមកែងនឹង Stop DN បើសិនជាយើងដល់កែង Stop DN យើងនឹងឃើញការ៉ាសាំង Soul Gimmick មួយទល់មុខការ៉ាសាំងហ្នឹងយើងនឹងឃើញហាង VTech Computer ហើយហាង VTech Computer មិនត្រឹមមានតែលក់ computer ទេមានទាំង printer POS និង projector បញ្ចាំង slide ជាច្រើនបើសិនជាអ្នកនរគ្នាចង់ស្វែងរក VTech Computer ទៅផ្លូវកម្ពុជាក្រោមកែងនឹង Stop DN ចឹងថ្ងៃនេះយើងតភាគពីភាគមុនគឺតាក់ទងជាមួយនឹងមុនទិញ computer តើយើងត្រូវគិតពីអ្វីចឹងបើសិនជាអ្នកនរគ្នាអត់ទាន់បានមើលវីដេអូមុនអ្នកនរគ្នាអាចចូលទៅlink ដែលខ្ញុំបានដាក់នៅខាងលើនេះបាទ click ទៅគឺវានឹងទៅវីដេអូមុនឬក៏យើងអាចស្វែងរកបាននៅក្នុង channel YouTube VTech ចឹងចូលមកដល់ topic យើងវិញគឺតាក់ទងជាមួយចំណុចទី2ដែលយើងមុននឹងទិញ computer យើងត្រូវតែគិតទៅលើអ្វីចឹងចំណុចទី2នេះគឺតាក់ទងជាមួយនឹងកម្លាំងម៉ាស៊ីនចឹងខ្ញុំបានដកស្រង់ចេញមកពីបទពិសោធន៍ផ្ទាល់ជាមួយនឹងការលក់ computer អស់រយៈពេលជិត10ឆ្នាំនេះគឺខ្ញុំបែងចែកវាបាន4ចំណុចធំតែការពិតវាលើសពីហ្នឹងទៅទៀតតែគ្រាន់ថា4ចំណុចដែលយើងត្រូវគិតហ្នឹងគឺជាអ្វីខ្លះចឹងចំណុចទី1តាក់ទងជាមួយនឹង CPU បាទយើងត្រូវគិតថាតើ CPU យើងគួរតែយកទំហំប៉ុណ្ណាឲ្យវាត្រូវជាមួយតម្រូវការរបស់យើងអញ្ចឹងតាក់ទងជាមួយនឹងតម្រូវការយើងគឺយើងធ្វើការខាងអីរៀនខាងអីបាទគឺយើងអាចស្រាវជ្រាវពី requirement ទៅលើតម្រូវការរបស់យើងសិនចំណុចទី2គឺតាក់ទងជាមួយនឹង GPU ហ្នឹងអីគេបង GPU គឺជា graphic processing unit បើសិនជាពាក្យពេញណាដែលយើងភាគច្រើនយើងចូលចិត្តហៅថា VGA ដាច់អញ្ចឹងតាក់ទងជាមួយ computer ប្រភេទបច្ចុប្បន្នគឺយើងមាន VGA ជាប់មួយ VGA ដាច់អញ្ចឹងបើសិនជាយើងការងារធំឬក៏ការងារដែលយើងត្រូវការប្រើប្រាស់ទៅលើ VGA ដាច់យើងត្រូវការជ្រើសរើសនៅ GPU មួយដែលវាមានកម្លាំងខ្លាំងហើយស្របជាមួយនឹងតម្រូវការរបស់យើងអញ្ចឹងចំណុចទាំងពីរតាក់ទងជាមួយ CPU និង GPU យើងគួរតែរើសវាឲ្យបានត្រឹមត្រូវព្រោះថានៅពេលដែលយើងរើសខុសប្រភេទ CPU និង GPU គឺយើងអាចផ្លាស់ប្ដូរបានទេព្រោះថាមានអ្នកខ្លះមិនអាចផ្លាស់ប្ដូរបានគឺនៅលើតែ laptop ទេសម្រាប់ desktop គឺយើងអាចផ្លាស់ប្ដូរបានអញ្ចឹងសម្រាប់ laptop មួយគឺយើងត្រូវការជ្រើសរើស CPU និង GPU នេះឲ្យបានត្រឹមត្រូវព្រោះថា chip របស់វាគឺយើងបៀជាប់ motherboard ហើយអញ្ចឹងយើងអាចផ្លាស់ប្ដូរបានទេអញ្ចឹងនៅពេលដែលយើងទៅទិញគឺយើងត្រូវមើលពីចំណុចនេះឲ្យបានខ្លាំងចំណុចទី3តាក់ទងជាមួយនឹង screen វាមានច្រើនវាមានតូចវាមានធំហើយឥឡូវហ្នឹងគឺប្រភេទពួក gaming វាមាន refresh rate អីចឹងទៀតអញ្ចឹងខ្ញុំសូមបកស្រាយតាក់ទងជាមួយ screen បន្តិចឧទាហរណ៍ចុះណាថាបើសិនជាខ្ញុំរៀនខាង IT ឬក៏ខ្ញុំធ្វើការខាង IT អញ្ចឹង screen វាមិនមែនជាបញ្ហាសម្រាប់ខ្ញុំទេអញ្ចឹងធំទូចគឺអត់បញ្ហាទេអញ្ចឹងខ្ញុំអាចរើសចាប់ពី4-10 អ៊ីង 5-10 អ៊ីងឡើងទៅ7-10 អ៊ីងក៏អត់បញ្ហាតែសម្រាប់អ្នកខាង graphic design ឬក៏អ្នក design ដែលគាត់ត្រូវការប្រៀបធៀបរូបភាពឬក៏យករូបភាពយកធ្វើជា goal អញ្ចឹងយើងត្រូវការកញ្ចក់ដែលធំអញ្ចឹង laptop គឺយើងអាចប្រើប្រាស់ទៅលើកញ្ចក់ដែល7-10 អ៊ីងហើយបើនិយាយតាក់ទងជាមួយ refresh rate វិញគឺវាអត់មានតាក់ទងជាមួយការ design ឬរៀនអីទេបើនិយាយត្រង់តែម្ដងគឺ refresh rate គឺតាក់ទងជាមួយ game នឹងឯងការលេង game អញ្ចឹង refresh rate ខ្ញុំសូមបើកវងកញ្ចក់កន្លែងនេះបន្តិច refresh rate មានអត្ថន័យដូចម្ដេចឧទាហរណ៍ថាកញ្ចក់យើងទិញមកគឺ 60 Hz អញ្ចឹងមានន័យថាការ refresh រូបភាពយើងបាន60រូបនៅក្នុងប្រមាណ millisecond អញ្ចឹងនៅក្នុងកញ្ចក់ refresh rate នីមួយៗវាតែងតែមានបិទ promotion នៅលើហ្នឹងហើយអញ្ចឹងយើងអាចស្វែងយល់តាក់ទងជាមួយ refresh rate នេះបានអញ្ចឹងដូចខ្ញុំបកស្រាយមិញហ្នឹងបើសិនជា 120 Hz នៅក្នុងឧទាហរណ៍1 millisecond អញ្ចឹងក្នុង1 millisecond យើងអាច refresh រូបបាន120ដងអូខេចំណុចទី4ដែលយើងត្រូវគិតនោះគឺតាក់ទងជាមួយនឹង SSD ឬក៏ RAM ថាតើនៅក្នុង laptop យើងខ្ញុំឧទាហរណ៍ណាវាអាចបន្ថែមបានអត់ដែលអង់គ្លេសគេឲ្យឈ្មោះថា upgradable ហ្នឹងគឺយើងអាចបន្ថែមវាឬក៏អត់អញ្ចឹងនៅពេលដែលទិញ laptop គឺយើងអាចឆែកមើលកន្លែងហ្នឹងបានឬក៏សួរអ្នកលក់ថាតើ laptop ខ្ញុំអាចបន្ថែមឬក៏ឡើងបានអត់បើសិនជាថែមបានវាល្អតែបើសិនជាថែមមិនបានវាមិនមែនថាមិនល្អតែបើតម្រូវការយើងប៉ុណ្ណឹងយើងក៏អាចពិចារណាដែរ
ហើយចំណុចផ្សេងទៀតដូចជា I/O port ឬក៏តាក់ទងជាមួយនឹង cooling system របស់វាបើសិនជាយើងអាចឆែកមើលបានក៏ល្អដែរអញ្ចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដាននៅវីដេអូមួយនេះហើយបើសិនជាមានចម្ងល់តាក់ទងជាមួយ computer អាច comment នៅខាងក្រោមដើម្បីសាកសួរហើយខ្ញុំនឹងយកគំនិតរបស់អ្នកទាំងអស់គ្នាយកមកឆ្លើយនិងបង្ហាញទៅលើដំណោះស្រាយផ្សេងតាក់ទងជាមួយចម្ងល់អ្នកទាំងអស់គ្នាអរគុណម្ដងទៀតសារជាថ្មីក្នុងការតាមដានវីដេអូមួយនេះហើយបើសិនជាចូលចិត្តអាច like ហើយ share ទៅហើយបើសិនជាចង់ដឹងតាក់ទងជាមួយនឹងចំណេះដឹង tip ខ្លីៗអាចចូលទៅកាន់ page channel YouTube V Tip Tech ជម្រាបលាពីខ្ញុំបាទ Mr. M Hu